ខ្លោងទ្វារនេះចាំតែចម្រើខ្ញុំណាស់សម្រាប់ជិះទៀតថតមកពកតែគេនឹងជម្រាបជូនសាធុសប្បុរសស្រីប្រុសអ្នកគ្រប់ជឿកាន់ពុទ្ធសាសនាទាំងឡាយញាតិញោមប្រុសស្រីដែលជាឆ្ងល់ថាមិនបានមានជំនាញខ្លោងទ្វារនៅទីនេះមួយទៀតវត្តទួលទ្រានឹងមិនបានមានខ្លោងទ្វារឬមួយក៏យ៉ាងម៉េចតាមពិតទៅមានហើយមានខ្លោងទ្វារចូលពិនិត្យមកនោះមានហើយមិនមែនអត់មានទេប៉ុន្តែខ្លោងទ្វារនេះអឺស្អែកដោះចេញវិញ ហើយពីរយស្អែកនឹងដោះចេញវិញធ្វើសម្រាប់តុបតែងក្នុងពិធីដូចជាពិធីមាឃបូជាសាក់បូជាសាលហៈបូជាឬក៏សង្ក្រាន្តឆ្នាំថ្មីតែដោយសង្ក្រាន្តឆ្នាំថ្មីនោះធ្វើមិនទាន់ឥឡូវនឹងបានធ្វើរួចរាល់ជាស្ថាពរណាដោយកិច្ចខិតខំប្រឹងប្រែងរបស់ណាបាសកបាសការរបស់យើងបានខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តណាគំនិតហើយនឹងសំភារៈ បានធ្វើនៅតាមព្រះនេះរួចរាល់ជាស្ថាពរការតុបតែងផ្នែកលម្អនេះត្រង់ដែលជាការចូលរួមចំណែកក្នុងពិធីរបស់ពុទ្ធសាសនាណាចឹងរូបភាពនេះសាធុសប្បុរសស្រីប្រុសទាំងអស់គ្នារីករាយអនុមោទនាជាមួយនឹងរូបរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូផងណាសូមអនុមោទនា